ឧត្តមស្នេហ៍ឯរតស្រៀងរួមជាមួយនឹងមិត្តភ័ក្តិរួមចំនួនចុះសួរសុខទុក្ខមិត្តជួបការលំបាកនៅរសៀលថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2021អតីតមិត្តភ័ក្តិរួមចំនួនសាលាបាក់ទុំមួយក្រុមដែលនាំមុខដោយលោកឧត្តមស្នេហ៍ឯរតស្រៀងមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញបាននាំគ្នាទៅសួរសុខទុក្ខលោកជាសុខុនជាអតីតមិត្តរៀននៅសាលាបាក់ទូករួមចំនួនជាមួយគ្នាដែលមានជំងឺដោយមិនដឹងខ្លួនគឺកកខ្លាញ់ក្នុងសរសៃឈាមបេះដូងដែលកំពុងសម្រាប់ព្យាបាលជំងឺដោយការវះកាត់នៅមន្ទីរពេទ្យព្រះកេតូមេលីហៅពេទ្យ179ជាក់ស្ដែងលោកជាសុខុនដែលធ្លាក់ខ្លួនឈឺនៅពេលនេះគឺទទួលបានការយកចិត្តទុកដាក់ព្រួយបារម្ភពីមិត្តប្រកបដោយមនោសញ្ចេតនាស្រឡាញ់រាប់អានយ៉ាងជ្រាលជ្រៅហើយមិត្តភ័ក្តិម្នាក់ៗបានរួមគ្នាបរិច្ចាគថវិកាផ្ទាល់ខ្លួនតាមលទ្ធភាពសរុបបានថវិកាចំនួន12លានរៀលស្មើនឹង3000ដុល្លារភេសជ្ជៈចំនួន10កេសនិងផ្លែឈើមួយកន្ត្រកប្រគល់ជូនលោកជាសុខុនទុកជាការជួយសម្រាលបន្ទុកព្យាបាលដល់គ្រួសារផងដែរកាយវិការយកចិត្តទុកដាក់ព្រួយបារម្ភពីមិត្តភ័ក្តិរបស់អតីតសាលាបាក់ទុកមួយក្រុមនេះគឺតែងតែធ្វើឡើងជាញឹកញាប់អស់រយៈពេលជាច្រើនឆ្នាំមកហើយតាមរយៈការចងក្រងជាក្រុមក្នុងបណ្ដាញទំនាក់ទំនងសង្គម WhatsApp ដែលមានចំនួនជាង200នាក់ក្រោមការផ្ដួចផ្ដើមរបស់លោកឧត្តមស្នេហ៍ឯករតស្រៀងដើម្បីធ្វើការទំនាក់ទំនងសួរសុខទុក្ខគ្នាផ្ដល់កម្លាំងចិត្តឲ្យគ្នានិងជួយគ្នាទៅវិញទៅមកជាពិសេសគឺរួមគ្នាបរិច្ចាគធនធានផ្ទាល់ខ្លួនកសាងសមិទ្ធផលក្នុងសាលាជូនដល់អតីតលោកគ្រូអ្នកគ្រូក្នុងឱកាសជួបជុំគ្នាក៏ដូចជាពេលដែលពួកគាត់ជួបទុក្ខលំបាកនិងបរិច្ចាគធនធានជួយគ្រប់មិត្តដែលមានទុក្ខលំបាកហើយខ្វះលទ្ធភាពដោះស្រាយរហូតក្លាយទៅជាវប្បធម៌សាមគ្គីមួយសម្រាប់ពួកគាត់ក្នុងការរួបរមយកចិត្តទុកដាក់ជួយគ្នាគ្រប់ពេលវេលាមានទុកលំបាកនិងបង្កើតបានជាពាក្យស្លោកប្រចាំក្រុមមួយថាសាមគ្គីមិត្តភាពបង្កើតចិត្តរមនាចែករំលែកជួយគ្នាគ្រប់គ្រាលំបាកអរគុណ1 2 3